ឯដើរទូបាទជម្រាបសួរបាទហើយនិយាយថាវិលត្រឡប់ទៅសម័យកាលដើមវិញឯណោះបាទសម័យចិត្តគុណរីនេះគុណរីគុណរីខាងនេះចៅចិត្តអូស្គាល់ហើយស្គាល់ហើយស្គាល់ចៅចិត្តគុណរីអត់ទេតែបច្ចាក់ឲ្យច្បាស់ពីរនាក់ហ្នឹងមួយណាគុណរីណានេះគុណរីហើយអូមិនគេជាបងស្រីទេតាបាទតែចៅមើលផងអូចៅចិត្តគុណរីចាំនេះតើតួជាគុណរីហើយខ្ញុំបាទតើតួជាចៅចិត្តអាយ៉ាស្គាល់ហើយចៅចិត្តក្នុងគុណរីក្នុងរឿងអីរឿងអីក្នុងរឿងកូឡាប៉ៃលិនអូប៉ុន្តែឥឡូវនេះបើសិនជាមីងឲ្យអំពូស្នាចង់ឲ្យអ្នកទាំងពីរជិះមកបាត់បានអត់ជិះរួមគ្នាបានអត់ឆ្លងឆ្លើយតាក់តងខេត្តប៉ៃលិនហ្នឹងបានអត់បានបានសុំប៉ុណ្ណឹងបានអត់គោលាន់ប៉ៃលិនគោលាន់ប៉ៃលិនចង់ស្ដាប់ទេបងប្អូនចង់ស្ដាប់អត់ស្ដាប់អត់អូខេតើបើតែអ្នកដែលចេះច្រៀងច្រៀងទាំងអស់គ្នាណាគាត់ដែរសុំភ្លេងណាសុំភ្លេងណា1 2 3 យប់មិញភ្លៀងធំខ្ញុំយំទល់ព្រឺនឹកឡើងអូឈឺព្រោះលេសសោកដើមឆ្នាំក៏បងប៉ៃលិននឹងទីចេះខ្ញុំថាមិនដេញចិត្តខ្ញុំហ៊ានរៀបការចោលគូចាប្រងកាមកផ្ទះចាចាសងហាប្រុសណាស់បាត់កូនលាន់ប៉ៃលិនបាទមានបាត់អីទៀតទេបាទអេគួយជីវិតចេះចាប់សោះប្រុសណាស់កម្មករត្បូងមែនកម្មករត្បូងចាលិសូលូថាចង់ស្ដាប់បាត់ហ្នឹងជីវិតកម្មករត្បូងញឹងចូលឈាមអត់ចេះអត់អូចាំមកកដែចេះទេស្ដាប់បងប្អូនបងប្អូនឡើងអត់ឃើញអត់ឃ្លៀតអត់កាត់លុយណាអីអត់ទេអត់ទេតែដៃជូនលោកញ៉ាំសង្គុនមួយអអត់ទេមួយបងប្អូនអត់ទេនិយាយចឹងឯង1 2 3ញឹងដូឈាមក្នុងនាមជាកម្មកោតបងដែលរៀមប្រាក់ខ្លាយជាក៏តាំងម៉េចតាំងអូយជាងទៅយូរទៅតាំងតែតង់តង់តង់កែវស្រាប់តង់តង់ខុសតង់ស្ទើរហើយបងប្អូនចា1 2 3ញឹងដូឈាមតែដៃមួយជាកម្មកោតបងដែលរៀមប្រាក់ខ្លាយជាខុសព្រងដាស់ស្បាយរហូតកំនៀងបានហើយប៉ុណ្ណឹងហើយអូយអូយតាប៉ុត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 លះ
នេះតើនេះតែមកសាសាមួយនេះទៅមកដល់ខែនេះមកលឺសូរព្រោះចាឥឡូវសន្មតថាសន្មតថាថាម៉េចនៅធ្វើពិធីក៏ដដែលទៅចាមកធ្វើនេះជំនឿគឺអត់មានអ្នកស្ដាប់ទេចូលបាទអូវាចាក់ទៀតអូជាព្រោះប៉ុណ្ណឹងឯងខ្ញុំអត់អីទេដូចតែអ្នកប្រហើយសិតសត់សិតសត់សន្មតចាអត់ឯងនេះអ្នកសួរអ្នកឆ្លើយអ្នកសម្រាប់កូនក្មួយទាំងពីរហើយមកបៃលិនបានប៉ុន្មានដងហីធ្លាប់មកអត់ចាឌិនលើកទី1លើកទី1លើកទី1ចាអូនលើកទី1ដូចគ្នាមកអាយ៉ាមានបានឃើញភ្លើងឆេះរត់ក្រោះហើយក្មួយអត់ឃើញយ៉ាងហ្នឹងអូចាញ់ពូពូមកឃើញនេះអាកន្លែងផ្លូវក៏ដាក់ឆេះរត់ក្រោះពូឃើញអត់ទេអត់ទេអត់ក៏បាត់គេមួយថ្ងៃទៅភ្ញាក់មកចប់គេហើយសុបាយចិត្តអត់បានមកជាមួយនឹងអ៊ីឈីតាន់មកដល់ខេត្តបៃលិនសុបាយចិត្តខ្លាំងមែនតើនៅជួបជាមួយពុកម៉ែបងប្អូនអ៊ំពូមីងនៅខេត្តបៃលិនហើយឃើញទៅមានភាពសុបាយរីករាយខ្លាំងមែនតើទោះបីជាមេឃភ្លៀងតក់តក់ហើយរងាតក់ហើយតក់អូនលប់ទៅសុបាយមកអត់ទេមិនមែនតក់តែគឺរាវរាវទៅរាវហើយនៅតែចាចាឌិនចាឌិនអូខ្ញុំមានអារម្មណ៍ថាសុបាយព្រោះដោយសារខ្ញុំធ្លាប់តែឮគេថាអ្នកអ្នកបៃលិនបៃលិនគឺស្អាតស្អាតហើយរួសរាយខ្លាំងមែនតែនតទៅមកជួបផ្ទាល់បានឃើញបាត់ប្រកាសដូចគេនិយាយមែនអូយអរគុណមកបកកែណាបាទអត់ទេចាន់ឌីនបកកែចាកូនបកកែណាចេះផ្ញើខ្លួនផ្ញើប្រាទៅណាមិនដាច់ពោះងាប់ទេណាកូនណាអរគុណមកក្មួយទាំងពីរចាចាអញ្ចឹងយើងជួបអ្នកនៅវគ្គក្រោយជាបន្តទៀតណាចាអរគុណទៀតហើយជួបអ្នកទាំងពីរម្ដងទៀតអរគុណនៅពេលនេះពីកម្មវិធីសូមអនុញ្ញាតសម